មេស៊ីលេងមកក្បាច់នេះធ្វើឲ្យអ្នកគាំទ្របាសេឡូណាពិតជារំភើបខ្លាំងមែនទែនបងប្អូនយើងកាលពីយប់ថ្ងៃអាទិត្យកន្លងទៅគឺ Lionel Messi បានបាទស្ងាត់ស្ងាត់បាទឆ្មក់បាទទៅបាទទស្សនាបាទកីឡាដ្ឋានបាទ Camp Nou បងប្អូនយើងបាទដោយមិនមានបាទប្រាប់នរណាទេបាទសំបីតែបាទលោកចលប៉ុកតានឹងពីដំបូងឡើយក៏មិនដឹងដែរបងប្អូនយើងបាទហើយកីឡាករបាសេឡូណាបាទក៏មិនដឹងដែរបាទថាបាទ Legend បាទ Lionel Messi នឹងគឺមកទស្សនាបាទកីឡាដ្ឋានបាទ Camp Nou បាទនេះបាទអាចថាបាទគាត់ចង់មកបាទបែបបាទ private បងប្អូនយើងអត់ចង់ឲ្យមានការរំខានដល់អ្នកដទៃអញ្ចឹងណាបាទហើយនេះក៏មិនមែនថាបាទគាត់ហោះមកពីអាមេរិកដើម្បីមកបាទមើលកីឡាដ្ឋានទេបងប្អូនយើងបាទគឺគាត់មានកាតព្វកិច្ចជាមួយក្រុមជម្រើសជាតិបាទអាហ្សង់ទីនបាទសម្រាប់បាទការប្រកួតមិត្តភាពបាទនៅឯប្រទេសអេស្ប៉ាញបាទអញ្ចឹងហើយគាត់មកជាជ្រុលជាមកហើយក៏បាទចូលបាទទស្សនាកីឡាដ្ឋានបន្តិចតែម្ដងទៅហើយនៅពេលនោះដែរគាត់ថែមទាំងបង្ហើបថាបាទគាត់នឹងអាចបាទត្រឡប់បាទមកបាទ Camp Nou ម្ដងទៀតប៉ុន្តែបាទក្នុងន័យនេះគឺមិនដឹងក៏ចង់សម្ដៅក្នុងនាមជាកីឡាករឬក៏ក្នុងនាមជាថ្នាក់ដឹកនាំជាន់ខ្ពស់របស់ក្លឹបឬក៏យ៉ាងណាទេបងប្អូនបាទអញ្ចឹងយើងមានតែបើរងចាំមើលពីអនាគតរបស់កីឡាករ Lionel Messi។